អរុណសួស្តីកូនកូនសំណាប់ដួងហារតីសំណាប់ដួងកែវនេត្រាសំណាប់បណ្ដោចិត្តសំណាប់ម្ចាស់ចិត្តម៉ែថ្ងៃនេះគឺជាថ្ងៃប្រហោះទី2ខែ4ឆ្នាំ2026កូនកូននឹងទទួលបាននៅតម្រុយប្រចាំថ្ងៃដោយសពមួយដង ដែលម៉ែតែងតែជ្រើសរើសលេខនៅវិសេសវិសាលលេខដែលល្អល្អលេខដែលចាក់ចំថ្ងៃចំណេញលុយហេងចំណេញលុយលៀបគ្រប់គ្រប់គ្នា ចាយើងចាក់ត្រូវដោយសារយើងមានក្បួនបើសិនអត់មានក្បួនទេម៉ែក៏មិនដឹងថាត្រូវទៅរកលេខណាឲ្យកូនមកចាក់ដែរពីព្រោះម៉ែមិនមែនអឺស្ថិតនៅក្នុងផ្លូវក្នុង ម៉ែអត់មានស្ថិតនៅក្នុងផ្លូវក្នុងផ្លូវក្រៅផ្លូវចំហៀងផ្លូវឆ្វេងផ្លូវស្ដាំអីទេកូនអើយគឺស្ថិតនៅក្នុងផ្លូវកណ្ដាល គឺមានតែទូរសទូរស័ព្ទហើយនឹងកុំព្យូទ័រពីរបីគ្រឿងនឹងឯងសម្រាប់ដាក់វិភាគណាអឺដាក់បរិចឡើងអឺ font នឹងប្រប៉ិនប្រប៉ិនជាហើយកូនអើយឥឡូវនេះហ៎ចាស្លឹងលេខលេងឃើញអស់ហើយដល់ screenshot ឲ្យយកបរិចយកមកមើលណោះ font នេះដាក់ប៉ិនប៉ុណ្ណានេះបានមើលឃើញកូនចាអញ្ចឹងយើងលេងតាមផ្លូវកដាលទេអត់មានផ្លូវក្នុងផ្លូវអីទេអញ្ចឹងហើយយើងប្រើកម្លាំងភ្នែកកម្លាំងខួរក្បាលហើយនឹងការកត់ត្រាការចងចាំនៅបទពិសោធន៍ណាបទពិសោធន៍យិនសិនទាំងបទពិសោធន៍ធ្លាប់ធ្វើការនៅក្នុងពិភពកតុយលេខនិងទាំងបទពិសោធន៍ធ្លាប់ចាក់ខ្លួនឯងតាំងពីបទពិសោធន៍ទស្សទាយអីហ្នឹងអូមិនបាច់ទេកើណែយើងធ្លាប់ធ្វើស្អីក្នុងកិច្ចការណាមួយយើងតែងតែបានបទពិសោធន៍ពីក្នុងកិច្ចការនោះហើយយើងតែងតែទាញប្រយោជន៍ពីក្នុងកិច្ចការនោះអើយកូនឯងទាញប្រយោជន៍ហ្នឹងអើយបើប៉ះកូនកូនស្រួលក៏មិនអីទេប៉ះកូនកូនប៉ះកូនកូនកាន់បាតឲ្យអាត្មាតិចមើលអាត្មាលុតតិចមើលអើយខន្តីញោមខន្តីញោមកូនកុំអ្វីអ្វីគឺជាការភ្នាល់គ្នាកូនគេភ្នាល់តែក្នុងមួយថ្ងៃហ្នឹងយកពីយើងអស់ហាលីងដោយសារអត់មានចូលខ្ទង់ណាមួយទាំងអស់មាន10ខ្ទង់កូនឯងគិតមើលចាហើយយើងចាក់តែមួយខ្ទង់អីលេងកូនឯងគិតមើលយើងប្រើការចងចាំផងបទពិសោធន៍ផងភ័ព្វសំណាងផងយើងផងណាធ្លាប់ធ្វើបុណ្យទានច្រើនហើយតែងភ្លេចអាបុណ្យដែលយើងធ្លាប់ធ្វើហ្នឹងច្រើនតែចាក់ឆ្នោតត្រូវចាត្រូវច្រើនអត់ដឹងថាខ្លួនឯងត្រូវហើយភ្លេចតែខ្លួនឯងចាក់លេខអីទៀតចាបើយើងធ្លាប់ឲ្យគេវល់ធ្វើបុណ្យអីអឺបានទៅចេះផ្ញើគេផ្ញើអីទៅនោះឲ្យឃើញគេធ្វើបុណ្យអីចេះធ្វើធ្វើធ្វើប៉ុន្តែភ្លេចអត់ចូលចិត្តរំលឹកតាមពិតយើងធ្វើអីមួយយើងកត់ត្រាទុកល្អព្រោះកត់ត្រាទុកទៅនៅពេលណាមួយទៅធ្វើឲ្យយើងកើតបៃតៈចឹងទៅរឿងព្រឺសបល់តិចខ្ញាក់ខ្ញាក់ដល់ខួរក្បាលយើងទៅសៃចាប់ពីចុងតងតិចរហូតចាំមកដល់ចុងចិញ្ចើមអារួចហើយមកដល់គល់ចិញ្ចើមអាហ្នឹងបានន័យថាដូចឲ្យញៀនពិសេសថាឲ្យដឹងយើងថាយើងមានលៀបចូលឬក៏មានអ្វីល្អល្អចូលមកក្នុងជីវិតយើងជួនកាលយើងចឹងឯងថ្ងៃណាមួយខ្លួនឯងអង្គុយអង្គុយទៅស្រាប់តែរឿងដូចខ្ញាក់ខ្ញាក់ជាផ្នែកក្បាលខាងក្រោយខ្លួនឯងចំណាំទុកច្រើនតែមានលៀបរបស់ល្អល្អមកមកចូលក្នុងជីវិតយើងដល់ភ្លេចខ្លួនអត់ដឹងអញ្ចឹងដូចគ្នាអ្នកចង់ត្រូវកលុតកតុយលេខហ្នឹងឲ្យញឹកញយអាសាសាងបុណ្យឲ្យខ្លួនឯងកូនបើកបុណ្យណាបើកបុណ្យខ្លួនឯងជប់ឡើងរំលឹកគុណព្រះពុទ្ធពធព្រះសង្ឃអីបើសិនអត់មានពុទ្ធពធព្រះសង្ឃមិនដឹងជាក្នុងលោកនេះមនុស្សកាប់ចាក់គ្នាយ៉ាងណាយើងគិតគុណអញ្ចឹងណាចាគិតគុណអញ្ចឹងបើសិនជាលើក្នុងលោកនេះអត់មានពុទ្ធត្រាស់ដឹងមិនស្រួលអត់មានអ្នកអប់រំអត់មានអ្នកទូមានអត់មានអ្នកសរសេរអឺពីត្រៃបីដកប្រសោតហោហែទាំងអស់ណារៀបរាប់ពីដំណើររឿងដែលពុទ្ធអាចមើលធ្លុះធ្លាយនៅជីវិតទៅមុខទៅក្រោយប្រហែលលានជាតិហ្នឹងយកមករ៉ាយរាប់ជានិទានរឿងបើសិននិយាយត្រង់ទៅយើងមិនជឿជឿដល់ជាតែងជាសាច់រឿងមកវិញនិយាយថាដូចជានិទានរឿងមកវិញចាបើចឹងយើងនឹងស្មានតែដឹងរឿងរ៉ាវអ្វីសពបែបយ៉ាងទាំងអស់ហ៎រៀនចាប់ពីថ្នាក់ទី1ដល់ថ្នាក់ទី12ហ្នឹងយើងស្មានតែចង់ចាំចំណេះណាមួយដែលទុកក្នុងខ្លួនយើងតែមើលតាំងពីរៀនពីថ្នាក់ទី1រហូតដល់ទី12ចាំមេរៀនណាមួយឲ្យច្បាស់ ណាយកអាមេរៀនឲ្យច្បាស់ហ្នឹងយកមកប្រើជាប្រយោជន៍ក្នុងខ្លួនវាអត់មានទេកូនចាអញ្ចឹងមកពុទ្ធចងក្រងណាសាវកចងក្រង ជាបត្រៃបីដកអីឲ្យយើងរៀនឲ្យដឹងចាស្មាតោទៅដូចពុទ្ធទី1ដល់ទី4អត់បានចងក្រងទុកឃើញហ៎ធុញណែកូនកូនខ្លះនិយាយស្ដាប់គ្នាមិនបានជិលត្រាស់ដឹងទៅខ្លួនឯង4ព្រះអង្គទៅ3ព្រះអង្គព្រិចព្រិចព្រិចអញ្ចឹងទៅបណ្ដាពពុទ្ធយើងទី4ចុងក្រោយនេះបានចងក្រងជាឯកសារសម្រាប់ឲ្យយើងស្ដាប់លោកទេសរាល់ថ្ងៃមុននឹងគេងក៏បានស្ដាប់ចាស្ដាប់ឡងនេះអញ្ចឹងដូចគ្នាយើងបើកប៉ុនឲ្យឲ្យខ្លួនឯងឲ្យច្រើនកូនគ្រាន់តែរំលឹកគុណពុទ្ធពធប្រសង់ម៉ែឪហ្នឹងរាល់តែយប់ហ្នឹងបើកប៉ុនខ្លួនឯងចាក់ឆ្នោតត្រូវសឹងរាល់ថ្ងៃហើយត្រូវដោយភ្លេចខ្លួនអត់ដឹងថាខ្លួនឯងត្រូវលេខណាទេភ្លេចហ្មងកូនម៉ែនិយាយមែនណាហើយកូនកូនដែលចង់ចូលជាសមាជិកគឺ7ថ្ងៃ50000 15ថ្ងៃ80000មួយខែពេញបឹបគឺ150,000ចាកូនកូនចង់បានលេខចុចមេដៃឬក៏ពាក្យសំលេខមកមកឃើញភ្លាមផ្ញើឲ្យផ្លេតកូនចាក់ផ្លាច់បានលុយភ្លុបតែម្ដងហើយកូនកូនណាកុំភ្លេចជួយ like ជួយ share ម៉ែផងឲ្យម៉ែសប្បាយចិត្តឲ្យព្រលឹងហោះស៊ីផលិតពេលព្រឹកព្រលឹមណាកូនព្រលឹងជូនពរកូនកូនទាំងអស់គ្នាមិនថារវល់លក់ដូរវក់វីរវល់ធ្វើការមមាញឹកនៅផ្ទះមានដាតដៃ100ទេឲ្យលុយចូលក្នុងកង់ទឹតទឹតគ្រប់កង់ធនាគារពេញសិតទៅលុយក្នុងទូដៃលុយពេញហឺហោក្នុងកតាបក្នុងកាបូបស្ពាឲ្យសិតទៅលុយហេងហេងគ្រប់គ្រប់គ្នា។